con tra cho mua dương không cô ta ca ca có tự bay bo dương nó chân dương tự ra đưa con tra bay bên khác là có con đang hay vậy chắc bạc trường បាទឆ្នាំទី2ជុតសេរីបានថននឹងទៅប្រឡងបាទសង្ឃឹមថាគាត់ដាក់កលេងគាត់ខំអាគ្រាគាត់សុំទោសគ្រូមិត្តភក្តិគាត់សិតតែស្ដាយបាទតែគាត់សុំទោសគាត់ថាគាត់មិនទៅរៀនទៅដែរគាត់ថារៀនមានថ្ងៃចប់អត់អីទេក៏មិនប្រកាសខ្លះអ្នកខ្លះប្រឡងចប់បានធ្វើការល្អមុនប្រឡងធ្លាក់ដែរណាបាទគេហៅទីទេអេធ្វើការទីទេស៊ីគេថាថាកំណត់មួយគាត់ថាកុំឲ្យបាក់ទឹកចិត្តបាទជាយើងកុំបាក់ទឹកចិត្តកុំបាក់ទឹកចិត្តបាទអ្នកមានអ្នកក្រអ្នកតូចអ្នកធំតែតែជួបឧបសគ្គដូចគ្នាគាត់ថាឧបសគ្គផ្សេងផ្សេងគ្នាក្នុងកលវិស័ព្ទរបស់មនុស្សផ្សេងផ្សេងគ្នាអញ្ចឹងបើកាលណាយើងបាក់ទឹកចិត្តស្មើនឹងសូន្យអញ្ចឹងកុំបាក់ទឹកចិត្តបាទសន្យាដែរតែគាត់នឹងធ្វើបានល្អដើម្បីតែជួយលើកមុខគាត់ក្លឹបរបស់គាត់គឺរាហូគុណខ្មែរឲ្យល្បីពួកគាត់បបាញ់ខ្សែគាត់ក្លឹបគាត់ខាងតែល្បីជាងនឹងទៀតមានគេថាមានម្ចាស់ជើងឯងនៅក្លឹបមួយមួយថ្មីថ្មីចំនួនក្រោយចូលហាត់ច្រើនបាទត្រូវឲ្យណាមួយអ្នកហាត់ដូចនៅតលៃអញ្ចឹងអ្នកភូមិមិនសិតតែអ្នកភូមិអញ្ចឹងក្លឹបលោកគ្រូសុទ្ធសេរីសិតតែអ្នកភូមិក្មួយក្មួយអីនឹងពូអីនឹងគឺមកហាត់ឲ្យបាទឥឡូវនេះយើងក៏មកប្រវត្តិច្រើនពេកបានមើលសកម្មភាពលើសៃវិនពេកម្ដងបាទតែសៃវិនក៏មិនសូវជាទៀងទុំដល់ហើយទេបាទក៏មិនសូវជាអីធំធំដែរបាត់ថនមួយមួយក៏លេខកជ្រោលដែរថាក្មេងវ័យ17ឆ្នាំបាទគឺអាកំពុងតែពេញជ្រោលពេញទៅដល់កជ្រោលបាទទៅល្មមល្មមគឺគាត់ហក់ទៅវិញឯងគាត់ថាទៅរៀនណាចេះបាច់គុណកាន់តែស្លូតបាទតែហ៊ានអត់ហ៊ានការទេហើយគាត់ឆ្លូតមែនតើព្រោះអ្នកចែកបាច់គុណបើមកហ៊ានទៅប្រាប់ទេប្រាគឺគ្រូថ្នាក់ខុសគ្រូខុសគ្រូបាទនេះមានតំណងរបស់គេហាត់ដើម្បីសុខភាពហាត់ដើម្បីការពារខ្លួនមិនមែនហាត់ដើម្បីដើរធ្វើបាបអ្នកដទៃទេបាទជួយឯងស្ដាមមួយរបស់ឈុតសេរីវ៉ាន់ថនមើលតម្រង់ការវាយរបស់ឈុតសេរីវ៉ាន់ថនថ្ងៃនេះខ្ញុំតាមអារម្មណ៍របស់ខ្ញុំគាត់មានភាពជឿជាក់ខ្ពស់បាទជឿជាក់បាទអំដាយមើលថាតាការគ្រប់គ្រងស្ថានភាពលើសម្ពាធនៅពេលដែលប៉ះដៃគូវាយសម្រុកមកវិញហើយគាត់គប់បានយ៉ាងម៉េចហ្នឹងគេកើឡើងបាត់កាយឆ្វេងមួយអត់ត្រូវទេបាត់ត្រូវបេះធៀងបាត់បេះទេឯងបាត់កាត់ប្រឆោតកើឡើងមើលទៅគាត់រៀងមើលស្រស់ដែរបើគាត់ធ្វើញៀដូចរឿងសពន់ហ្នឹងញៀតែកំចូលចូលត្រូវដែរហ្នឹងព្រោះសេរីពេលេប្រេរ៉ាំគឺគេហៅគាត់តគ្នាឯងវាយជាមួយគុនខ្មែរកុំកញ្ជ្រោលកុំកញ្ជ្រោលបាទនេះតតាំងពីពេលតាំងពីថ្ងៃសុទ្ធតាំងពីមុនលួងមកគឺតំណងនេះអញ្ចឹងហើយវាយជាមួយគុនខ្មែរហាមកញ្ជ្រោលបាទកញ្ជ្រោលបែកកញ្ជ្រោលស្លាប់ព្រោះនៅស្ដាយកាយប្រកួតរបស់ខ្មែរខោវិញស្ដាយប្រកួតរបស់ថៃហើយគេវាយក្បាច់គេវាយអត់ទៅប្រើអាវុធស្រួចស្រួចទេបាទបាទហើយភាគច្រើនយើងវាយចាប់ពីដើមទឹកមួយយើងដាក់ហើយបាទខាងនោះគេភាគច្រើនគេទឹក3ទឹក4មកគេវាយហើយតាមបែបម្នាក់តាមបែបម្នាក់តម្រូវមានការប្រកួតបាទការគ្រប់គ្រងស្ថានភាពលើសង្វៀនមកបែបម្នាក់ចប់ទឹកទី1មិត្តរីយើងមកតាមដានបន្តទៀតថ្ងៃនេះឈុតសេរីបានថងបានការផ្ដល់កម្លាំងចិត្តពីលោកគ្រូជំនួយលោកគ្រូសានសាយ័នផងពីឪពុកផ្ទាល់តែម្ដងបាទគឺលោកឈុតសេរីបាទជាឪពុកផងជាគ្រូបង្វឹកផងមិនធម្មតាទេបាទនេះសិស្សមួយប៉ះសិស្សពូឯងបាទក៏ប៉ះគ្នាម្ដងការជើងឯកសារជាតិចាញ់ផាត់ថយជាមួយកាកាបាទហើយនឹងប៉ះគ្នាម្ដងទៀតហើយកូនសន្តិយ័នកូនសិលគ្រូចុះសិលគ្រូចុះសិរីបាទអញ្ចឹងសិស្សពុះប៉ះសិស្សក្មួយបាទជិះចូលដល់ទឹកទី2បាទជុះសិរីបានថនច្រឡាញ់ឈ្មោះគាត់ណាបាទហើយរូបរាងស្អាតទៀតបាទមង្គលក្រហមមង្គលគេកើឡាក់អូយកែងឆ្វេងចាប់ដើមចេញមកហើយបាទអ្នកជំនាញខាងឆ្វេងប្រយ័ត្នមែនទែនបាទកុំតាន់កាច់ជ្រុលព្រះបដាបាទកែងបុកនេះគេហៅកែងគ្រោះថ្នាក់ណាលះហាស់មែនទែនបាទបាទលះហាស់ណាតែបាត់កៅឡានតំបាក់មិញមួយដែរបាទតំបាក់មិញបាទបាត់មិញកដាលមួយដែរដល់ឡោមើលហើយបាទលោកយេនមកចាប់ដើមជក់ចិត្តហើយជក់ចិត្តហើយជក់ចិត្តមែនទែនហើយយើងត្រូវតែមានយុទ្ធសាស្ត្រមកឲ្យគេវាយយើងតាមប្រមុខបាទអាចភ្លាត់បាទជង្គង់របស់កៅឡានជង្គង់វ៉ាន់ថនស្លាំមួយអូយជក់ចិត្តជក់ចិត្តជក់ចិត្តបាទស្នេហ៍តាស្នេហ៍បាទមហាជនទស្សនិកជននៅទីនេះហូក្រើកសង្វៀនបាទក
ទៅសម្រាប់ទាន ISI យើងនៅវៃមានគ្រប់សពគាត់វៃស្លូតនៅវៃកាចនៅវៃក្រំនៅវៃលើបាទមានហើយហើយខាងថៃលើគ្នាតាមវៃដងខ្លួនចូលពួរទឹកគាត់ឆ្វេងគាត់តាមសងបាទឆ្វេងស្កាត់វិញរបស់ជុតសេរីបានថនចាក់ខាងក្រោមកៅឡានកំពុងតែរៀងជ្រៀងខាងក្រោមផងបាទមើលតែជើងដូចតូចជាងជុតសេរីបានថនកៅឡានបាទរឿងពិតមួយរបស់ក្លឹបបេឡេបារេរ៉ាំបាទសោះវាយអន់ទៅដេញចោលវិញមួយរបស់ជុតសេរីបានថនលក្ខណៈចលោសិនស្ទាបរៀងខ្លួនស្ទាបរៀងខ្លួនអត់ហ៊ានយ៉ាវមួយរបស់ជុតសេរីបានថនកៅឡានចូលគាត់ឆ្វេងបានថនគាត់ឆ្វេងវាយឆ្វេងគាត់ឆ្វេងបានថនក៏ជ្រោទៅវិញគាត់ក៏វាយខាងលើតែវាយបានត្រឹមតែបង្ហើវាយចោលកៅឡានទៀតលក្ខមដែរតែលក្ខមក៏ថយគេចទៅដល់បាត់ខាងក្រៅមួយទៀតបានថនកំពុងតែសម្លឹងមើលក្រៅក៏មើលលើផងកៅឡានគាត់ឆ្វេងកុំឲ្យនៅជាប់ពេញគាត់ខាងក្រៅមួយទៀតជុតសេរីបានថនមកគាត់ក្រៅមួយទៀតរអើទួខ្លួនឯងបាត់ជីយឹមចាក់ខាងក្រៅទៅលើខាងក្រៅរបស់កៅឡានបាទអ្នកបាត់ដំងបាទជាមួយអ្នកបូរ៉េរ៉ាំជីយឹមតាមម្ដាយតតតាមមួយទៀតរបស់ជុតសេរីបានថនកៅឡានចូលគាត់ឆ្វេងបានថនគាត់ឆ្វេងដើម្បីកៅតុបតូនចង្វាក់របស់កៅឡានមិនខ្លាំងមែនតែមកតុបសិនគាត់ឆ្វេងបោះគាត់កាត់ណាគាត់កាត់គាត់បោះហើយបោះយ៉ាចោលសិនគាត់មួយទៀតខាងក្រោមមើលទៅជុតសេរីបានថនខ្លាំងខាងក្រោមមួយជើងរបស់កៅឡានមើលទៅគួរឲ្យចាញ់មានខាងឆេងណាបាទចាប់ដើមកៅអុកលុករាជធានីភ្នំពេញណាមានខាងឆេងបញ្ចេញកៅបញ្ចេញធនធានរបស់ខ្លួនមកធនធានរបស់ខ្លួនមកហើយព្រោះតែសៃវៀនគ្រប់សៃវៀនក្នុងរាជធានីភ្នំពេញអូមួយដៃតាមរបស់ជុតសេរីបានថនអូយកៅឡានដៃទឹកខ្ចោយតាមមួយទៀតអូវ៉ៃតាមវ៉ៃទៅវិញគាត់តាមមួយទៀតបានមកជើងចឹងក្រៅនេះហ៊ានតមអីហ្នឹងគឺអាយនឹងគាត់ថាកែយកមកជុតសេរីបានថនបានថនមួយកៅឡានបានថនវ៉ៃកៅឡានគាត់ស្កាត់បានថនប្រាដៃកៅឡានគាត់ឆ្វេងគាត់ឆ្វេងបានថនវ៉ៃពួរទឹកបានវ៉ៃអង្គើបានថនយកកែឡាកែមកកណូនរបស់បានថនបានថនមើលទៅក៏យ៉ាងស្ទើរជំនាញឲ្យជង្គង់ដែរអាយស្ដាមមួយទៀតបានថនកៅឡានគាត់ឆ្វេងគាត់ឆ្វេងបានថនគាត់កាន់ក្រៅមួយកៅឡានគាត់ឆ្វេងទៀតជើងកៅឡានគាត់បានវែងវែងមែនតើបូលគឺគាត់បានឆ្ងាយគុំអុកបានថនសងជង្គង់វិញជាយាមកាច់គ្នាគ្រាសៃវៀនជាប់នឹងកែងសៃវៀនបានលោកអញ្ញាកណាជារិតសម្រួលតាមបន្តការគាត់ស្ដាមមួយបានថនកៅឡានទីចង់ញើជើងបានថនណាបៃដងខ្លួនជង្គង់បានថនជង្គង់បានថនកងបានថនកងបានថនមួយទៀតជង្គង់ណាអូយកំពុងទៅចង់ចាក់ជើងផងឥឡូវបានថនអុកជាប់ជួយតាមទៅចង់កាំងវិញដល់ខ្ញុំបាននិយាយថាថ្ងៃនេះខ្ញុំមានអារម្មណ៍ថាបាត់ថនមានចិត្តបាទចង់ទុនខាងក្រៅកែងមួយទៀតបៃកែងបត់វិញខុសគាត់ឆ្វេងរបស់កៅឡានអើចូលជង្គង់កៅឡានបានថនទល់ជាប់ទល់ជាប់រើចេញបាទជាប់ដូចជុចចឹងអង្គការប្រកួតទៀតបាទគាត់អមែនតើលើកាឡានថយទៅដែរតតាមមួយទៀតបានថនទល់បាទខ្វាយដៃមួយតតាមក្រោមសងវិញកាឡានចូលដេញវាយតែគ្រាកជាប់បានថនឡាំជង្គង់បានឆ្វេងមួយហក់គៀបយកតែម្ដងបាទអេបាច់គៀបនោះពួកអានបរិញ្ញាណាបាទបាច់ខ្លួនឯងពុករៀនផ្លែនអាវុធគាត់ស្វែងបាត់ដនវៃដងខ្លួនលើកៅឡានជង្គង់បានថនជង្គង់កៅឡានវិញទល់ក៏មិនយកបាត់កៅឡានក៏ប្រយ័ត្នដែរបាត់អត់ទៅមកហ្មងក៏ទល់ជង្គង់ហើយអត់ហ៊ានបដ ாய் ទេអត់ហ៊ានបដ ாய் ទេរើបានហ្នឹងកែងចេញមកមិនដឹងជ្រុងណាឥឡូវវៃដងខ្លួនទៀតបាត់ថនក៏ប្រកែអោបដែរបាត់អោបជាប់តែម្ដងហើយខាងនោះក៏ប្រកែទល់ជង្គង់វិញ10វិនាទីជាងចុងក្រោយក្នុងទឹកទី3បាទអូយបាទតាក់សៃវា
นลเลยมาเชิงมาเชิงเตรนแต่มาดองมัดกลางลานไปดองรวนกลางลานมาเยอะปันทอนลูกใจตอบชนะไหมน้องชนะไหมน้องจราน่ะจราชนะมาเดนรอดยาวอ่ะป่ะไอยากลางลานมันทอนโจแล้วรอดตะกี้จังกอเลยกลางลานยิงยิ้มปลาช่วยปันทอนปลาตามจับเชิงปันทอนตัดช่วยปันทอนรองจบปันทอนยิงโจลมวยมวยกลางลานยิงทอยมวยมวยได้ตัวกงหอยว่ะบาดตัวกงต่อไปตัวกงเลยละเฮียอาการตัวเนี่ยไปตามหัวต่อตามมันทอนมันทอนไปไกลมันทอนไกลช่วยไปบาดบุ้ยลงเย็นมากจังพลอดสำเร็จรุ่นไอ้บาดนี้บ่ะจุ่ยจังตัวจุ่ยรุ่มกาตันที่ไปจมูกหนึ่งสกาวเพียบคือการสลองโจจัดตัวบุ้ยบาดให้เรื่องไปสำเร็จนั่งเหม็นอย่าเรื่องมันไงมันไงนั่งเด้บ่ะสั่งตลอดก็ได้รันเอาแต่บางทีกอสีใบยืนสังตลอดต้องได้ลูกเรนบ้าดวิ่งโจตัวบ้าโจตัวตามหนึ่งแล้วเป็นไงล่ะกอเยอะก่อนยังออกกำลังเรียนขลุ่นได้ในประตูนี่บ้าดูเนี่ยอย่างจวดจัดกลางร้านเลยมุกสกุลเตอร์สกุลเตอร์เลยอัดแต่เยิ้มเนี่ยบ้าดมุกบอลจัดมุกบอลแล้วเยิ้มอีดาวไปไก่กลัวบันทอนจับกล้องบันทอนรอบตายจะไม่ใช่ไรได้อ๋อมาเจอช่วยบัตรทอดขังนะบัตรแทกกระดามุกบัตรตอมบิ๊กเกลาทางเกลาจะน้องบัตรทอดโยนจับน้องกาลาแต่ตอมมาไปบัตรทอดแทะเอากาลาแทะไหมบัตรทอดจะกุ้งไปมาในเว้นกาลังต่อเทียบกาลังก็จมดีกังต่อบัตรใส่ไม้อะไรต่อตามโมเดลบัตรแนบมาดาไอ้แล้วอัดกระบะนะดูเว้ยยังช่วยดึงนังตังปีปีเปียตั้งบนอ่ะยังก็เตรียมมวยได้ด้วยตีเยอะหนึ่งทีเนี่ยปันทอนแดงเดือดไอ้ตัดกันกรามไอ้กาลันเล่งใจเงาบนไอ้จำแต่ตบเล่งอ่ะปัดกาลันเมาเลือดที่จังชนะเลือดไปเรื่องยะเอ้ไปจังยิงยับยิงยัดไทยไว้ภาษาไทยไว้มาต่อการประตูเด็ดโอ้ยหักเด็ดปกไก่มวยเด็ดแต่ปกไก่ไม่เหม็นแต่ปกไก่สอไก่โดนตอดจะโดนยอดตอดอันกระไว้ไก่แล้วมาชุดอะไรมาทอนกาลันโยตใส่เวียนไอดีตอดกาลันต้องเป็นกาลันใส่เจ๊งมันทอนออกไปโจไวได้ป่ะเนี่ยตอดสอดลองสุพีแตงแตงเนี่ยทุกวันเรื่อยเรื่อยไปเลยเฮ้ยมันเนี่ยเตี้ยบัตรคือดีมาเยอะมาคนดีมาเยอะนะแทะรอได้ว่าซาจังแต่ดีมาก็แทะกบหลังพลังยืนตรงเด็ดบอกว่าเหาะลองพีก็ชอยกับสกูเสียมั้งไอ้เลยโจตัดตีปรามนี่ลงเสร็จตกไอโอ้ยปีตรวจกัดกาวลานตรวจกราวซองบอลบอลทอนบอลทูลตรวจกัดมาเวงอาเมยูปีมาเรือบานกาวลานตรวจกัดบุ๋มบุญเลี้ยนมาทั่วบอลบุ๋มบุญเลี้ยนตรวจจุดตุลกราวลานอัดเตอร์เจสำรบเต้ตกไอวันทองจะสำรบป่ะตรองไปตุกบอลเบิ้มคือจะจึงต่อจวบป่ะและนี่ป่ะบรรทุกเตอร์ทางนาทางใดนี้ดึกพรามในสามนาทีเชียงเทียนบอลมาเจอก้าวลานโจตรวจเจอกราวบอลวันทองจะโกงก้าวลานจะโกงวันทองหลุมจึงเซตาโจตรวจกัดบาร์บอกาลานตัดท้องดังเอเบเล
ាននៅមានតម្លៃបាទចាប់សម្រាប់បាត់ធោបាទមើលកាលានយូរនេះចង់អ្នកបណ្ដាបាក់ទឹកដោះយ៉ាងម៉េចហ្នឹងបាទស្គរតែគាត់ចឹងបាទតែស្ដាយចឹងឈ្នះ2ដងណា2ដងតោះចាយតែវ៉ែតែវ៉ែចូលត្រូវចូលត្រូវបាទគាត់ចាប់ចង្វាក់ដៃគូល្អហើយគាត់បាយច្បាស់មកមកក៏បាត់ជាប់យកជើងខ្លួនហើយចឹងទៅបាទងាកមិនចូលក៏មិនចូលដែរចង់អស់ចិត្តដែរណាបាទបាត់ធំចង់ដេញមិនអត់ចាល់ទៅបាទដល់លោកជារត់សបាយកាលានាទីចុងក្រោយបាទចុងទាំងហើយអញ្ចឹងតម្លាក់ហើយបាទថ្ងៃនេះកាលានលើកក្រោយបាទការប្រកួតដើមពានរង្វាន់នឹងត្រូវប៉ាមិត្តរួមក្រុមគឺអង្គតបាត់បេលេបរៃរ៉ាបាទអាយយយគាត់ថាគាត់គេឡើងដួលខ្លួនឯងបាទអត់ដងចូលចាប់ចាប់ដល់ម៉ោងហើយដល់ម៉ោងហើយដូច្នេះជ័យជំនះបានទៅលើបង្គោលក្រមជោគសេរីធ្វើបានហើយវ៉ាន់ធំធ្វើបានហើយបាទហើយក៏សូមគោរពខាងដល់ក្រុម